ថ្ងៃនេះមន្ទីរព័ត៌មានខេត្តសៀមរាបសូមនាំបងប្អូនមកស្គាល់ទីតាំងអាថ៌កំបាំងមួយកន្លែងដែលលាក់ខ្លួនយ៉ាងស្ងប់ស្ងាត់ប៉ុន្តែបង្កប់នូវព្រលឹងសិល្បៈដ៏ល្អឯកទីនេះគឺប្រាសាទបន្ទាយសម្រែប្រាសាទបន្ទាយសម្រែកសាងឡើងក្នុងរជ្ជកាលព្រះបាទសូវរ្ម័នទី2ទីនេះត្រូវបានអ្នកជំនាញស្ថាបត្យកម្មលំដាប់អន្តរជាតិលើកដឹងការថាជាប្រាសាទដែលមានសមាមាត្ររូបរាងស្អាតឥតខ្ចោះបំផុតនៅក្នុងរចនាបថអង្គរវត្តប៉ុន្តែរាល់ក្បាច់ចម្លាក់រឿងរ៉ាវទេវកថានៅលើថ្មភក់គឺមានភាពរស់រវើកហ្មត់ចត់និងស៊ីជម្រៅខ្លាំងណាស់នេះជាសក្ខីភាពបញ្ជាក់ពីភាពរុងរឿងនិងទេពកោសល្យកំពូលនៃដូនតាខ្មែរយើងសូមចូលរួមលើកស្ទួយវិស័យទេសចរណ៍និងមរតកវប្បធម៌លើទឹកដីខេត្តសៀមរាបយើងទាំងអស់គ្នា